ក្រសួងសុខាភិបាលថៃនៅថ្ងៃប្រហស្សប្តាហ៍នេះបានតាមការចេញផ្សាយដោយសារព័ត៌មានថៃបង្កកពនេះថ្ងៃទី2ខែធ្នូឆ្នាំ2021ក្រសួងសុខាភិបាលថៃនៅថ្ងៃប្រហស្សទី2ខែធ្នូឆ្នាំ2021បានរាយការណ៍ពីការរកឃើញករណីឆ្លងជំងឺកូវីដ-19ថ្មីៗចំនួន 5,547 នាក់ក្នុងនោះមានអ្នកស្លាប់ចំនួន 21,147 នាក់និងអ្នកជាសះស្បើយឡើងវិញចំនួន 2,31,156 នាក់កត់ត្រឹមពេលនេះថៃបានចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ-19សរុបចំនួន 90.43 លានដូសក្នុងនោះប្រជាជន 41.63 លាននាក់បានទទួលការចាក់គ្រប់ដូស